បាទសួស្តីអ្នកនរគ្នាវិលមកជួបខ្ញុំសាជាថ្មីទៀតហើយបាទវីដេអូនេះបង្ហាញអំពីរបៀបប្រើ mailing tab បាទក្នុងការបង្កើត payslip ID card ឬក៏ certificate បាទគឺបានបើកប្រាក់បៀវត្សការសិស្សនិស្សិតដូចជានិយោជកនិយោជិតនិងធ្វើសញ្ញាបត្រជាបណ្ឌបត្តិបាទព្រោះយើងមិនអាចព្រីនម្ដងមួយសន្លឹកបានទេបើសិនជាសិស្សនិស្សិត100នាក់យើងព្រីនធ្វើទៅយើងព្រីនម្ដង100នាក់បាទឬក៏និយោជកនិយោជិតក្នុងភាសាគ្រាមមួយមាន500នាក់អញ្ចឹងយើងធ្វើម្ដងព្រីនបាន500នាក់យើងមើលតែម៉ាស៊ីនព្រីនឲ្យជាប់กระดาษទៅបានបាទអញ្ចឹងដើម្បីចូលទៅដល់គ្នាខ្ញុំចូលទៅបង្កើត template តារាងសិនបាទអញ្ចឹងខ្ញុំចូលទៅ insert បន្ទាប់មកខ្ញុំយក4ចុះបាទខ្ញុំយក4បាទក្នុងមួយ page មួយទំព័រខ្ញុំយក4แล้วទាញចុះបាទហើយខ្ញុំselectឡើងនេះខ្ញុំចូលទៅ layout ខ្ញុំយក tribute បាទទាញទៀតឲ្យធំបន្តិចបាទខ្ញុំចុច line នេះចូលទៅ layout បាទ tribute ដើម្បីឲ្យស្មើគ្នា tribute ហ្នឹងគឺឲ្យស្មើគ្នាបាទអញ្ចឹងបានអូខេបាទអ្នកនរយក6ក៏បានដែរតែខ្ញុំគាត់ទៅឧទាហរណ៍ទេយក4ទេអាចដាក់តាមបានរបស់យើងបាទអាចដាក់6បានក្នុងមួយ page មួយទំព័របាទបន្ទាប់មកខ្ញុំចូលទៅ insert ទៅយកតារាងដដែលអញ្ចឹងខ្ញុំ select មើលបាទខ្ញុំយកសិនចុះចាញ់ខ្ញុំលុបតាម100វិញបាទនៅក្នុងនេះខ្ញុំ merge វាចោលចុះទុក merge វាបាទចុច merge ចោលចុះបាទទុកវាចោលមួយកន្លែងដាក់ employee ID បាទខ្ញុំដាក់ employee name បាទមកដាក់ title ទូនាទីមានដាក់ hire date បាទខ្ញុំមិនតន់សេរីវាទេបងប្អូនខ្ញុំសេរីវាបន្តិចចឹងបាទចុចទៅ layout វាចុច column បាទទាញតិចបាទទាញតិចតោះមកកន្លែងនេះខ្ញុំ merge វាចោលមួយបាទមួយទៀតកន្លែងនេះខ្ញុំ merge ចោលខ្ញុំដាក់ឧទាហរណ៍ចុះ company name បាទ company name បាទហើយខ្ញុំដាក់ earning ស្អីខ្លួនចុះខ្ញុំឲ្យវាចោលមួយបាទណែខ្ញុំមើលមួយទៀតខ្ញុំដាក់ deduction អានេះជាការកាត់ពន្ធ
chạy môn rồi một lâu như bà tóm đã đánh basic và bên cái basic study nó đã overtime và time out và cái gì đã grocery và khai rộp và grocery là vô thầm đọc mùi cho vô phone tế đọc mùi tôi cho bạn đây đi đặt sân và xin được bỏ vào hòm chẳng đấy hiện đã tẹp và cắt phôn có advanced chạy môn apa lâu là cả là một tiết total deduction hôm nay copy cho cloud tết cắt mọi từ rồi nhé là chúng ta đã incentive và incentive cho bạn gì làm nhé bạn chẳng dương bà này bà thưa bên này chót và tỏ máu nhưng cho tới mailing bạn cho tới mailing tỏ máu như chưa được select recipients và nhưng vô use an existing list và như được file những tục mà những tục nơi không đi bà cho những đã payslip bà chỉ được mở open thì mình xin bòn và ok và tỏ nó như show lại những bọc hồn insert merge field và chấm lão này cứ employment ID và chấm như employment ID number này và tỏ nó như review result và này và tỏ nó như cho mua tới mua tới name và tỏ nó như dòng title và designation này và student hire date và gì đó đi hire date và basic salary overtime xin thiếu đã cho thế grocery và cái này cắt bùn đây deduction cắt bùn được đặt reward advance bạc chay loan ngoài những total deduction và hàng đó mình có một tiết pro một tiết vàng cứ nhưng mở lại để tránh nhưng mở biết nhưng đặt net series hay là như tủ bàn họ bị cắt phun cắt ấy họ vàng đồ của ấy và cho tầm mời mình từ đá net series và
ចុចបូបាទបងប្អូនបាទហើយអញ្ចឹងខ្ញុំចូលបន្ទាប់គឺខ្ញុំចូលទៅ start mail merge ខ្ញុំជ្រើសយក labels បាទចុច label ព្រោះអាប់ដេតចេញបងប្អូនអាប់ដេតចេញពី update label ចេញពីអញ្ចឹងយើងចូលទៅនឹងសិនបាទនេះបងប្អូនឃើញ update label ចេញពីបិទបាទអញ្ចឹងយើងអត់ធ្វើអីទេយើងចុច cancel បាទចុច cancel មកឃើញហើយបងប្អូននេះ update labels ចេញហើយបាទអញ្ចឹងយើងចុច update បាទបងប្អូនចេញអស់នេះបាទនេះអញ្ចឹងមក cloud page យើងដាក់4បានបាទយើងដាក់6ក៏បានដែរតែយើងធ្វើឧទាហរណ៍មកច្រើនពេកបន្តមកមិញបុគ្គលិកហ្នឹងថាជា16នាក់ខ្ញុំធ្វើតារាង16មិន15ហ្នឹងខ្ញុំចូលទៅមើល16 15ហ្នឹងទេខ្ញុំចូលមកគឺនេះបាទ16នាក់បាទអញ្ចឹងបន្ទាប់មកយើងចូលទៅ finish and merge បាទអញ្ចឹងយើងយក edit individual documents បាទយើងចុច OK ចុងក្រោយបងប្អូនបាទអញ្ចឹងបងប្អូនមើលទៅនេះបាទនេះចាំមិញកំ A 0016អត្តលេខបាទនេះ AA 016បាទអញ្ចឹងយើងមាន16នាក់បាទបើយើងមាន1000នាក់លួចចេញទៅ1000នាក់បាទតាមលេខរៀងយើងបើខ្ញុំដាក់លេខរៀងបាទវីដេអូក្នុងការប្រើ merge mailing នេះគឺសូមចប់ត្រឹមនេះបាទវីដេអូក្រោយខ្ញុំនឹងធ្វើវីដេអូបង្ហាញអំពីរបៀបបង្កើត ID card នៅក្នុងកម្មវិធី Microsoft Public Excel បាទតាមរយៈ mailing ដូចគ្នាបាទអញ្ចឹងសូមអរគុណសូមជម្រាបលា